ចាប់ផ្ដើមយើងខ្ញុំជាក្រុមគ្រួសាររបស់តាមកយាយស៊ូដែលជាបឋមធាននៅក្នុងគេអាខានដែលខ្ញុំតន់អីចឹងទេតាំងវងតកូលក្នុងនាមខ្ញុំបាទតំណាងវងតកូលដែលមានខ្សែស្រឡាយបាទញាតិកាទាំង7សន្តានខ្សែស្រឡាយ7សន្តានដែលរាប់ចាប់ដើមតាំងពីតាទឹកលោកយាយង៉ែតលោកតាដាំលោកយាយសិនលោកតាមីងលោកយាយសូនលោកតាលោកតាលោកយាយកំគិលោកយាយអ៊ុនតាជាតិយាយលោកយាយប្រាក់បាទហើយរហូតដល់មកតាមលោកយេស៊ូហើយថ្ងៃនេះជាថ្ងៃដ៏មហានក្ខត្តឫក្សដ៏ម្ដុំម្ដំត្រូវថ្ងៃអាទិត្យ13រោចខែមិញឆ្នាំម្សាញ់ពុទ្ធសករាជ2569ដល់ថ្ងៃទី15ខែកុម្ភៈឆ្នាំ2026បាទថ្ងៃនេះជាថ្ងៃរៀបថ្ងៃជ័យថ្ងៃសេរីថ្ងៃមង្គលដែលជារៀងរាល់ឆ្នាំយើងខ្ញុំជាក្រុមគ្រួសារតែទៅមានការរៀបចំសែនព្រេនចំថ្ងៃសែនចូលឆ្នាំចិននេះអូពុះល្អណាស់អត់មែនទែនទៅគឺជាថ្ងៃស្អែកទេដែលត្រូវជាថ្ងៃចំម្ដងប៉ុន្តែក៏សែនដែរថ្ងៃនេះយើងខ្ញុំជាក្រុមគ្រួសារដែលដុតមានតរៈភារកិច្ចក្នុងគ្រួសារដូចយកចេញទៀនហ្មងធ្វើការចំថ្ងៃធ្វើការចឹងទេក៏សម្រេចយកថ្ងៃនេះជាថ្ងៃមង្គលថ្ងៃសេរីថ្ងៃជួបជុំថ្ងៃមហានក្ខត្តឫក្សដែលជួបជុំក្រុមគ្រួសារហើយក៏សូមជំរាបជាដូនជាតាផងដែរយើងខ្ញុំភូមិគ្រឹះនេះភូមិគ្រឹះមានឡានរស់រយជើញមកណាតាំងពីណាមានមាសខ្សែកមាសខ្សែដៃនេះអាកាសរយរយមានមាសមានច្រើនកន្លែងណាមានប៉ាសពតប៉ាសពតអីរងតាចង់លេងស្រុកក្រៅអីពុំមានណាដុល្លារមានគ្រប់ទាំងអស់5រៀល10រៀល20 50 100ពូតោពូតាំងពូលៃមានឈុតអស់មានកៅអៅកុងម៉ាបាទនៅទីណាកន្លែងណាជើញមកវីឡាស្អាតណាស់វីឡាភូមិគ្រឹះតែយើងចាប់បានភូមិគ្រឹះនៅមានតសយហ៊ុនហើយមានឡានរស់រយភាពបាទកៅអៅកុងកៅម៉ាហើយសម្រាប់ពេញមានតាយ៉យខ្ញុំសម្អល់តាយ៉យហើយក្រុមគ្រួសារខ្សែស្រឡាយទាំងអស់ណាដែលចង់ជើញមកជើញចូលរួមទាំងអស់គ្នាហើយខាងកំពង់ស្វាយមានតាខាត់ទីញាមានលៀកកូនលៀកអានោះហ៊ីមឌីទីអ៊ំហេនបាទពូខ្លាហ្នឹងហើយមានអ៊ំកាត់ហ្នឹងហើយចដូនជាតាញាតិកាសាច់សាលហិតខ្សែស្រឡាយញាតិកាតាំង7សន្តានអញ្ចឹងបាទថាយើងខ្ញុំជាក្រុមគ្រួសារនេះគឺញាតិកាតាំង7សន្តានបានរៀបចំគ្រប់សពបែបយ៉ាងមានលេខ7លេខ8លេខ9បាទអញ្ចឹងទេសូមមកញាតិកាទាំង7សន្តានទាំងអស់អញ្ជើញមកទទួលយកពាក្យផលមហាកុសលដែលយើងបានរៀបចំធ្វើនេះសែនព្រេនទទួលអស់លោកអញ្ជើញមកទទួលសាច់សោយឲ្យពោឲ្យជ័យដល់យើងខ្ញុំជាកូនចៅទាំងអស់ដែលកំពុងតែរស់រៀនមានជីវិតធ្វើកិច្ចការងាររៀនសូត្រសូមតាំងកប់មានតំណាងមានលាភាំងបាទជោគជ័យគ្រប់ភារកិច្ចរកស៊ីទូទីមានបានកើតកាលវាគុំតិចតិជនសូមបំណងប្រាថ្នាទាំងអស់គ្នាសូមឲ្យជារោគាពៀតគ្រប់សពបែបយ៉ាងកុំឲ្យកើតមានទាំងអស់គ្នាតទៅបាទម្ដងសូមជួយមកកាត់សោយជុំដឡងណាមកផ្ទះដឡងក៏ជុំប៉ាស្គាល់ហើយប៉ាឈុំសម្បល់យកស្គាល់តែដឡងហើយយើងជើញមកជុំគ្នានៅផ្ទះដឡងក្រុមគ្រួសារយើងទាំងអស់ហ្នឹងមកសោយគ្រឹះកោះធំ 1ដុល្លារក្រុមទី9ណាមកភូមិទីភូមិ9ភូមិ9មកមករកឃើញមានកៅអៅកុងម៉ាមានមាសឈុតមនុស្សស្រីឈុតមនុស្សប្រុសនេះតាបយបយជួយឲ្យបយឲ្យជ័យដល់កូនចៅលៀកហ្នឹងលៀកអូយមិនចឹងកូនបានជួយការក្តីសុខក្តីកុំឲ្យឧបសគ្គណារៀងរាសោះណាអ្វីអ្វីនោះសែងណានោះសែងលៀកឡើយអេនោះមកសែង តែតែសុបនេះអត់មានកែតែកលែងនេះកូនតែលី តែរូបតែតែទឹកសុបកូនកូនដាក់បើកកំហប់បានហើយ